ជាបងប្អូនតែសួននាំពីការហូបចុករបស់ខ្ញុំថាមុននឹងខ្ញុំថាត់ប្រាណខ្ញុំញ៉ាំមិនពីវឹកអៅទេឬក៏ក្រៅពីប្រាណថាខ្ញុំញ៉ាំអីខ្លះអីចឹងណាតែបងប្អូនយល់ថាវាមានសារៈសំខាន់តែសម្រាប់ខ្ញុំវាមានសារៈសំខាន់ដែរប៉ុន្តែវាមិនតង់ក្រោយនឹងទៀតចឹងណាអ្វីដែលមានសារៈសំខាន់សម្រាប់ខ្ញុំជាងគេដែលធ្វើឲ្យខ្ញុំមានសកម្មភាពទឹកបានគឺការនិយាយទៅកាន់ខ្លួនឯងក៏ដូចជាផែនការប្រចាំថ្ងៃរបស់ខ្ញុំចឹងផែនការប្រចាំថ្ងៃរបស់ខ្ញុំគឺត្រូវមានថាព្រឹកឡើងទៅធ្វើអីថ្ងៃត្រង់ទៅធ្វើអីអីចឹងទៅខ្ញុំមានផែនក្នុងការដែលយើងត្រូវធ្វើចឹងណាក្នុងនោះក៏មានការហាត់ប្រាណមួយដែរបន្ទាប់ពីផែនហ្នឹងហើយគឺការនិយាយមកកាន់ខ្លួនឯងនៅពេលដែលខ្ញុំមិនទៅហាត់ប្រាណខ្ញុំនិយាយជាមួយខ្លួនឯងថាចាប់តិចទៀតណាហើយការងារខ្ញុំនឹងធ្លាក់ហាត់ប្រាណហើយកុំបារម្ភអីអញ្ចឹងនៅពេលដែលខ្ញុំបានទៅហាត់ប្រាណនៅពេលដែលខ្ញុំហាត់រួចខ្ញុំតែងថាអូយអរគុណខ្លួនឯងមែនទែនអរគុណរាងកាយមួយនេះដែលទោះជាធ្វើការហាត់ប៉ុណ្ណាទោះជារវល់ប៉ុណ្ណាក៏នៅតែឆ្លៀតហាត់ប្រាណដើម្បីខ្លួនឯងអរគុណដែលតែងតែរឹងមាំអរគុណដែលតែងតែនៅជាមួយខ្ញុំអរគុណដែលទ្រាំជាមួយនឹងការឈឺចាប់ឬក៏ទ្រាំជាមួយនឹងការហត់នឿយអញ្ចឹងបងប្អូននៅពេលដែលខ្ញុំនិយាយជាមួយខ្លួនឯងហើយខ្ញុំមានអារម្មណ៍ថាវាពិតជាសប្បាយចិត្តមែនទែនវាពិតជាមានកម្លាំងមែនទែនវាពិតជាធ្វើឲ្យខ្ញុំធ្វើវាហើយនៅពេលដែលយើងបាននិយាយជាមួយខ្លួនឯងពីសារភាពនៅអ្វីដែលយើងអត់បានធ្វើឬអត់ទាន់បានធ្វើឬក៏អរគុណខ្លួនឯងនៅពេលដែលយើងអរគុណអ្នកដទៃអ្នកដទៃក៏ទទួលបានអារម្មណ៍ល្អតែនៅពេលដែលយើងបានអរគុណខ្លួនឯងយើងក៏ទទួលបាននូវអារម្មណ៍មួយនឹងដូចគ្នានៅពេលដែលយើងទទួលបាននូវអារម្មណ៍អ្វីដែលល្អយើងនឹងមានគំនិតចង់ធ្វើសកម្មភាពនឹងបន្តទៀតហើយបន្ទាប់មកគឺការហូបចុកគឺតាមក្រោយស្រាប់ខ្ញុំមុនហាត់ប្រាណខ្ញុំអត់ដែរបានញ៉ាំអីទេមានន័យថាបើខ្ញុំអញ្ញាមអាហារថ្ងៃត្រង់នឹងម៉ោង12ហើយរហូតដល់ម៉ោង6បើខ្ញុំហាត់ប្រាណគឺចន្លោះហ្នឹងខ្ញុំអត់ញ៉ាំអីទាំងអស់ក្រៅពីទឹកតែបើសិនជាបងប្អូនថាបងប្អូនអាចត្រូវរួចទេបងប្អូនអត់មានកម្លាំងហាត់ប្រាណអាហ្នឹងតាមបងប្អូនតែហ្នឹងគឺស្រាប់ខ្ញុំផ្ទាល់ហើយនៅពេលដែលខ្ញុំញ៉ាំនៅពេលខ្ញុំហាត់ប្រាណហើយគឺខ្ញុំញ៉ាំអាហារធម្មតាគាត់ថាហាត់បាយតិចខ្ញុំបន្ថែមជាមួយនឹងប្រូតេអ៊ីនឲ្យបានច្រើនអញ្ចឹងសម្រាប់តលូប្រូតេអ៊ីនរបស់ខ្ញុំគឺសម្រាប់តលើពងមាន់ឬក៏សាច់អីចឹងណាបងប្អូនចឹងសាច់ខ្ញុំអត់ប្រកាន់ថាជាត្រូវតែទ្រុងមាន់អីទេជាសាច់គោសាច់ជ្រូកនិយាយរួមតើអីក៏ខ្ញុំញ៉ាំអត់ដែរជាប្រូតេអ៊ីនថាពងមាន់ថាពងទាមិនថាសាច់មាន់សាច់ជ្រូកគឺខ្ញុំញ៉ាំហើយប៉ុណ្ណឹងក៏យើងបន្ថែមជាមួយនឹងបន្លែអីទៀតចឹងណាបងប្អូនចឹងគឺសម្រាប់ការភ្ជាប់នឹងការនិយាយរបស់ខ្ញុំមានតែប៉ុណ្ណឹងអរគុណបងប្អូនហើយបើបងប្អូនមានចម្ងល់ថាអាចខមមិនក្រោមវីដេអូនេះឬក៏ចង់បានលេខការពីកំណត់ថ្ងៃដែលល្អឬក៏ BB cream ដែលខ្ញុំប្រាក់តែងប្រើជាប្រចាំបងប្អូនអាចកំងបានតម្លៃសមរម្យអរគុណ